묶고 있죠. អង្គជំនុំជម្រះប្រកាសបន្តខ្ញុំនាការនីតិវិធីសហនការនឹងផ្ដល់វិធីការជូនទៅមេធាវីដំណាងដើមដឹងរដ្ឋប្រវេនីទទួលសិទ្ធិបន្តការតាំងសំណួរនេះដល់ចំពោះដើមដឹងរដ្ឋប្រវេនីប៉ុន្តែអង្គខ្ញុំសូមរំលឹកថាសូមការតាំងសំណួរនេះឲ្យបានខ្លីៗឲ្យចំបញ្ហាឲ្យលោកដើមដឹងរដ្ឋប្រវេនីសូមលោកស្ដាប់សំណួរឲ្យបានហើយសូមឆ្លើយតបទៅនឹងកម្រិតត្រឹមឆ្លើយតប ទៅនឹងវិសាលភាពនៃសំណួរដែលសួរបានហើយជាវាងការអធិប្បាយចាញ់ចាក់ឆ្ងាយពីភាពចាំបាច់ក្នុងការឆ្លើយតបនឹងទំនួរនាំឲ្យវាបាត់បង់ពេលវេលាសូមអញ្ជើញ Merci monsieur le président. Monsieur Pinatay, je vais reprendre quelques questions sur votre long parcours que vous avez déjà beaucoup parlé, vous avez également beaucoup écrit de tenues prières dans lesquelles vous avez retracé toute votre vie pendant les Khmer Rouges. Alors je vais reprendre l'arrivée à Chekmao. Vous avez depuis 10 jours traversé quand même différentes régions du Cambodge, de Phnom Penh à cette région de Chekmao. Vous avez été, dites-vous, dépouillé de vos papiers, vous l'avez dit tout à l'heure, de vos voitures, et vous arrivez dans ce village, dans cette bourgade. Ma première question est celle-ci, qui dirigeait cette bourgade? ថាអ្នកណាជាអ្នកដឹកនាំភូមិដែលលោកទៅដល់នោះបាទនៅជាខ្មៅគឺអ្នកណាដឹកនាំខ្មែរភូមិនោះគឺថាមានតែកម្មាភិបាលខ្មែរក្រហមទេដែលអាចដឹកនាំភូមិនោះបាទ Vous a-t-on les personnes qui avaient été déportées de Phnom Penh, vous n'étiez pas le seul à arriver dans ce village, qu'a-t-on fait? Est-ce que on vous a réuni toutes ces personnes qui avaient quitté Phnom Penh depuis le 17 avril et que vous a-t-on dit si on vous a réuni? Nous avons été déportés de Phnom Penh depuis le 17 avril et que vous a-t-on dit si on vous a réuni? បាទដូចខ្ញុំជម្រាបពីមុនអញ្ចឹងគឺថាយើងចេញមកពីភ្នំពេញមនុស្សរាប់រយរាប់ពាន់នាក់តាមពិតទៅយើងចេញមកពីភ្នំពេញគឺថាយើងកាត់ទៅតាមភូមិនានាភូមិភាគច្រើនគឺថាយើងឃើញថាទីលំនៅអស់មនុស្សទៅហើយមកដល់ភូមិទី1ដែលជារំបន់រំដោះពេលនោះយើងដឹងថាជារំបន់រំដោះដោយសារអី ថាដោយសារភូមិនានានឹងមានប្រជាជននៅបាទប្រជាជននោះគេហៅថាជាប្រជាជនមូលដ្ឋានច្រើនស្លៀកពាក់ខ្មៅខ្មៅបាទភូមិទី1ដែលជារំបន់រំដោះគឺព្រែកតូចបាទពួកខ្ញុំមកវាដល់ថ្ងៃមកបាន6-7ថ្ងៃហ្នឹងគឺថាយើងឃើញហើយគឺថាតាមផ្លូវហ្នឹងគឺថាដល់មានភ្នំមនុស្សអត់នៅនៅ ផ្ទះអត់មនុស្សនៅគឺកន្លែងហ្នឹងមិនមែនកន្លែងរំដោះទេបាទដល់ព្រែកតូចផ្ទះមានមនុស្សនៅហើយដល់ពេលយប់ប្រលប់ហ្នឹងយើងទៅសម្រាប់នៅជាមួយគេខ្លះបានខ្លះនៅក្រៅខ្លះនៅក្នុងដូច្នេះហើយយើងដឹងថាកន្លែងហ្នឹងជារំបន់រំដោះហើយប្រជាជនដែលនៅហ្នឹងតែគេអត់ទៅណាដែលគេអត់ជ្រលៀសហ្នឹងគឺប្រជាជនមូលដ្ឋានបាទប្រជាជនចាស់យើងអានេះគឺយើងដឹងដល់ទូទៅហើយ ទៅនឹងសំណួររបស់ខ្ញុំដោយសង្ខេប
effectivement, il y avait des villageois, des peuples anciens. Ma question était vous, qui ne faisiez pas partie de ce peuple ancien. D'ailleurs, il y avait une appellation particulière vous concernant. Qu'est-ce que les dirigeants Khmer Rouge de ce village ont fait ? Vous ont-ils réunis, parmi, expliqué ce que vous veniez faire, ce que vous alliez faire dans ce village ? Quel était l'objectif de cette accueil dans ce village ? Quel était l'objectif de cet accueil dans ce village ? Sông chơi lục rồi mấy giờ bí sông lục rồi tăng thầm nô ông bà mày đi thay cho mày lòng tiền vì phù mình âm miền cả bộ phải chỉ về sao anh lì oui je demandais à monsieur Pinatay à l'arrivée dans ce village où dit, il y avait une population qui s'appelait, qui était appelée le peuple ancien. Et ma première question est de savoir si les personnes déportées étaient appelées par nom particulier et quelle était l'organisation de l'accueil de ces personnes dans ce village par les Khmer Rouge. បាទដូចខ្ញុំជម្រាបពីមុនតឹងយើងចេញមកពីភ្នំពេញយើងកាត់តាមព្រែកតូចគឺភូមិទី1ដែលមានប្រជាជនចាស់ដូច្នេះជាតំបន់រំដោះតបមកយើងជួបមកដល់កោះធំក៏ជាប្រជាជនចាស់ជារបន់រំដោះដែររហូតមកដល់ឈើខ្មៅដែលខ្ញុំនៅទីមួយនោះគឺជាតំបន់រំដោះដែលមានប្រជាជនចាស់ដែរទាំងអស់នេះរឿងអីបានយើងហៅប្រជាជនចាស់គេអត់មានប្រាប់យើងទេថាខ្លួនជាប្រជាជនថ្មីអ្នកនេះជាប្រជាជនចាស់ ពីប្រជាជនចាស់ប៉ុន្តែយើងនេះដែលយើងដឹងខ្លួនឯងដោយសារអីគឺថាប្រជាជននៅឈើខ្មៅនឹងអ្នកទាំងនោះមានផ្ទះរៀងៗខ្លួនគេនៅនឹងផ្ទះគេរហូតយើងប្រជាជនថ្មីមកដល់ព្រាមខ្ញុំជម្រាបមកដល់នេះគឺថាដំបងឡើងគេឲ្យយើងហូបបាយខ្ញុំជម្រាបតាមត្រង់យើងទី1ដែលគេទទួលយើងឲ្យយើងហូបបាយហូបបាយមានសាឡសមរម្យ ខ្ញុំជម្រាបតាមត្រង់អត់មានបញ្ហាទេបាទគេឆែកឆេរយើងមុនអញ្ចឹងគេសួរឈ្មោះសួរអីអញ្ចឹងហើយគេឲ្យយើងសម្រាប់នៅវត្តឈើខ្មៅនឹងមកយកពួកយើងទៅដល់ល្ងាចហើយស្អែកឡើងបានគេឲ្យផ្ទះយើងនៅបាទហើយគេហៅជំនុំរៀនសូត្រភ្លាមពេលនោះគេប្រាប់យើងថាអស់មិត្តមកពីទីក្រុង អស់មិត្តមិនទាន់បានមានការអប់រំទេអស់មិត្តធ្លាប់ធ្វើការជាមួយរបបចាស់អង្គការក៏អត់ថៃដែរសូមតែពួកមិត្តខំរៀនសូត្រខំធ្វើការបដិវត្តទៅគឺថាអង្គការនឹងយកចិត្តទុកដាក់ថែទាំមិត្តមិត្តមកនេះសង្គមថ្មីគេពយលយើងសង្គមថ្មី ពេលដែលយើងជួបជុំគ្នានោះយើងអត់មានប្រជាជនចាស់ទេដូច្នេះយើងដឹងខ្លួនឯងដោយខ្លួនឯងគេអត់ប្រាប់ថាយើងប្រជាជនថ្មីគេប្រជាជនចាស់គេអត់និយាយបាទយើងដឹងថាខ្លួនយើងជាប្រជាជនថ្មីដោយខ្លួនឯងលៀនឯងនេះគឺថាដោយសារយើងមកពីឆ្ងាយមកពីក្រុងភ្នំពេញដូចគ្នា
ហើយគេថាគេនិយាយចឹងនៅក្នុងពេលប្រជុំនយោបាយដំបូងហ្នឹងគេបញ្យល់យើងហ្នឹងគេថាមិត្តឯងគេថាអត់ទាន់មានការអប់រំទី1ទី2មិត្តឯងធ្លាប់ធ្វើការតាក់ទងជាមួយរបបចាស់ប៉ិនគេអត់ឲ្យគេអត់មានយកទោះអីពីអីទេសូមឲ្យតែមិត្តឯងធ្វើការកែខ្លួនធ្វើជាបដិវត្តន៍ដល់ដូចមិត្តនេះសក់វែងទៅកាត់ខ្លីអានឹងជាគេថាជាមានការដូចសក្តិភូមិអីពីដើមរបៀបរបបចឹងយើងត្រូវបោះបង់ចោលគំនិតអីអស់ចឹងដូចេះយើងគេឲ្យយើងដឹងចឹងហ្នឹងហ្មងបាទMerci. Quel a été le travail qui vous a été imposé pour vous remodeler? Est-ce que vous travailliez avec les anciens ou est-ce que vous travailliez tout seul? Quel était le mode de fonctionnement de cette communauté pratiquement? Merci. Merci.បាទមុននឹងធ្វើការគេថ្ងៃទី2ហ្នឹងដែលគេហៅយើងគេប្រគល់ផ្ទះឲ្យនៅគ្រប់គ្រប់គ្នាបាទប្រជាជនចាស់ត្រូវយកប្រជាជនថ្មីទៅនៅតាមគ្រួសារអ្នកណាមានគ្នាតិចគេឲ្យថែមកទៀតអ្នកណាមានគ្នាច្រើនពេកអាហ្នឹងគេឲ្យទៅភូមិផ្ទះណាដែលធំអីចឹងទៅគ្រួសារខ្ញុំ18នាក់ច្រើនបាទគេរកផ្ទះឲ្យនៅជាមួយប្រជាជនចាស់អត់បានទេគេឲ្យគាត់លោកមួយនៅក្នុងវត្តជាខ្មៅមានគាត់មួយអត់មានប្រសងបាទអើខ្ញុំនៅក្នុងកត់មួយបាទប្រន់បាទហើយគូថាយើងដឹងខ្លួនហើយតាំងពីពេលនោះមកថាបើយើងនៅជាមួយគេធម្មតាប្រជាជនចាស់គេជាកុំភ្លេចគេជាអ្នកអប់រំប្រជាជនថ្មីបើយើងធ្វើការខុសអីត្រូវអីគេអាចដឹងគេអាចឮដូច្នេះហើយយើងសេរីភាពមិនសូវមានទេបាទហើយបើខ្វក់ខ្ញុំនៅផ្ទះម្នាក់ឯងវាធូរគាត់បាទអាហ្នឹងខ្ញុំសូមជំរាបទៅប៉ុណ្្នឹងហើយបន្ទាប់មកគេហៅយើងទៅធ្វើការស្អែកឡើងមួយទៀតគេឲ្យយើងទៅធ្វើការគេថាមីក្រូម៉ោង6ភ្លឺហ្នឹងគេហៅឲ្យយើងទៅធ្វើការបាទហើយដូចសូមឆ្លន់ម្លោយតាមលោកស្រីមេធាវីគឺថាធ្វើការយ៉ាងម៉េចតែស្រីគេធ្វើដោយស្រីប្រុសធ្វើដោយប្រុសក្មេងធ្វើដោយក្មេងការហ្នឹងគឺកាប់ឆ្កាទៅចិត្តភូមិហ្នឹងអត់មានប្រជាជនចាស់មកធ្វើការជាមួយយើងទេបាទមានតែកម្មាភិបាល2 3នាក់ក្នុងក្រុមមួយក្រុម5 60នាក់អញ្ចឹងមានកម្មាភិបាល2 3នាក់ធ្វើការជាមួយយើងគេធ្វើការជាមួយយើងហ្នឹងគឺគេមើលយើងផងគេស្ដាប់យើងផងបាទសូមឲ្យដឹងប៉ុណ្ណឹងបាទបន្តែគេធ្វើការជាមួយយើងដាក់ស្វាហាប់គៀងយើងទៅទៀតដើម្បីជាឧទាហរណ៍ឲ្យយើងធ្វើតាមប្រាប់តាបាទAprès ce séjour de 3 mois dans ce village, vous faites cette proposition de partir dans votre village d'origine. On vous avait déjà dit, vous avez fait une promesse déjà de pouvoir revenir dans les 3 jours à Phnom Penh. Vous avez adhéré tout de suite à cette nouvelle proposition. Pourquoi ? Vous n'aviez pas de doute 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 ?បាទរឿងភ្នំពេញវាចប់ហើយបាទពីព្រោះមិនមែន3ថ្ងៃយើងមក10ថ្ងៃហើយបាទនៅជើខ្មៅដូចជាយើងឃើញច្បាស់ណាស់គឺថា3ថ្ងៃនេះមិនមែនជាការពិតទេបាទប៉ុន្តែដល់គេថាហោទៅភូមិកំណើតវិញអានេះយើងមកជើគៀយើងនៅជើខ្មៅទៀតទៅប៉ិនបើយើងចង់ទៅក្រែងបានទៅភូមិកំណើតអានេះតោះយើងប្រថុយបាទអញ្ចឹងយើងប្រថុយទៅនៅឃើញថាគេថាមិនមែនមកខុសទេមកទៅបាទចឹងហើយបានយើងសម្រេចចិត្តទៅតាមសំណើរបស់គេបាទដោយសង្ឃឹមសង្ឃឹមនោះគឺសង្ឃឹមមិនមែន 100% ទេសង្ឃឹមយ៉ាងតិចក៏ 80% ដែរបាទថានឹងបានទៅស្រុកកំណើតចឹងហើយបានយើងស្ម័គ្រចិត្តទៅតាមគេបាទEn fait, vous l'avez dit tout à l'heure, vous n'êtes pas rentré dans votre village natal. Et après une étape relativement
facile vous être retrouvé dans une zone, dans une situation extrêmement difficile, dans la région de Takino, si je ne me trompe. Est-ce que on vous a expliqué pourquoi vous étiez envoyé à Takeo et que s'est-il passé exactement, quelle était l'organisation à Takeo, pourquoi était-ce différent de Chekmao et pourquoi cette rencontre avait-vous compris ce qui s'était passé dans la tête des dirigeants. បាទយើងរស់នៅ3ខែនៅឈើខ្មៅហើយគេឲ្យទៅស្រុកកំណើតយើងមកជប់នៅស្រមោលាវបាទនៅខេត្តតាកែវព្រាមដែលយើងមកដល់ព្រាមនោះកម្មាភិបាលខ្មែរក្រហមនៅទីនោះបានមកជួបយើងហើយប្រាប់យើងទាំងអស់គ្នាថាមិត្តខ្ញុំដឹងហើយថាមិត្តទៅស្រុកកំណើតប៉ុន្តែខែនេះ ជាខែដែលយើងត្រូវដាំដំណាំដូច្នេះមិត្តនៅទីនេះសិនហើយយើងនឹងយើងធ្វើការងារដាំដំណាំនេះនៅទីនេះហើយបន្ទាប់មកទៀតអានឹងចាំគេអត់ប្រាប់ថាយើងទៅស្រុកកំណើតយើងវិញទេប៉ុន្តែមិត្តត្រូវនៅទីនេះសិនហើយប៉ុន្តែគេអត់មានប្រាប់ថាពេលវេលាប្រហែលខែឬក៏ទៅពេលនេះនៅមិនទេតែយើងនៅជាមួយគេអញ្ចឹងបាទប៉ុន្តែរឿងមួយដែលខុសពីឈើខ្មៅ ដូចខ្ញុំជម្រាបពីមុនទាំងធម្មតាជាខ្មៅពេលប្រជាជនថ្មីមកដល់ជាខ្មៅគេឲ្យប្រជាជនថ្មីទៅនៅជាមួយប្រជាជនចាស់ភៀកច្រើនដឹកដែងតែគ្រួសារខ្ញុំមួយដែលខុសគេវាច្រើនពេកគេឲ្យនៅវត្តនៅកុដិវត្តដូចខ្ញុំជម្រាបមិនអញ្ចឹងប៉ុន្តែទៅដល់ស្រមោលាវផ្សេងបាទប្រជាជនចាស់អត់យកប្រជាជនថ្មីទៅនៅជាមួយទេបាទប្រជាជនថ្មីគេសួរថាអ្នកនេះធ្វើអីអ្នកនោះធ្វើអី គេឲ្យនៅតាមក្រមបាទអ្នកជំនួញរស់ស៊ីគេឲ្យនៅម្ដុំហើយអ្នកធ្វើទិហេតគេនៅម្ដុំដែរបាទគេថាចែកក្រមគ្នាខ្ញុំមកនៅក្នុងវត្តមួយបាទខ្ញុំនៅវត្តមួយវត្តហ្នឹងក៏មានលោកសង្ឃទាំងអស់ហើយខ្ញុំនៅគាត់មួយនៅក្នុងគាត់មួយមានប្រជាជនទាំងអស់ហ្នឹងសិតតែអ្នករដ្ឋការពួកខ្ញុំជាអ្នករដ្ឋការគេឲ្យមកនៅម្ដុំនៅវត្តហ្នឹងបាទហ្នឹងខុសពីឈើខ្មៅបាទ ការងារខុសទេខុសដូចគ្នាបាទធ្វើការងារខុសគ្នាបាទយើងជួសស្រែប៉ុន្តែអត់ទឹកយើងជីកបលាយឆ្ងាយមានការតូចមានការធំអញ្ចឹងបាទខុសគ្នាការងារគឺថាវាមានខុសគ្នាដោយសារយើងវានៅភូមិភាគខុសគ្នាតាមខ្ញុំមើលទៅប៉ុន្តែរបៀបធ្វើការគឺថាប្រហាក់ប្រហែលគ្នាបាទ Qu'en était-il des enfants et des personnes malades dans ce village? Est-ce que vous aviez des enfants déjà qui pouvaient normalement être scolarisés? Est-ce qu'il y avait un système de scolarisation pour les enfants et de soins pour les malades? បាទនៅភូមិថ្មីហ្នឹងក៏អត់ដែរនៅជើងក្បៅក៏អត់ដែរបាទសូមជម្រាបអត់មានរឿងរៀនសូត្រទេបាទអស់ហើយបាទសាលាបាត់អស់ហើយបាទមិនក្មេងអាយុពី បងយើងអត់មានអីទេគឺថាយើងអត់ហ្មងបាទអង្គការអត់មានត្រូវការពេទ្យទេអង្គការកាន់ការតែពីរមុខទេបាទតាមខ្ញុំមើលទៅទី1ចែកស្បៀងអាហារឲ្យយើងហូបទី2ចាត់ចែងឲ្យយើងទៅធ្វើការមានម៉ោងពេលទី3អនុញ្ញាតឲ្យមួយទៀតចុះគឺអប់រំនយោបាយអប់រំនយោបាយ3 4 3ថ្ងៃម្ដងគឺប្រជុំបាទប្រជុំហើយប្រជុំជីវភាពធ្វើស្វ័យទីទៀន
mưa ca nghe như thế mới hỏi kia bà chênh bằng tình mặt đoàn bằng tình mặt đoàn ông phí vây tư đã chia sẵn cung thông mây vật kỳ bà hỏi mình đã thử thua ấy khá là nâng kỳ dây này nóng chùm núm riêng sốt vô bài bây thằng ngày mặt đoàn dù dù kỳ thua mê tình thông mùi nơi chưa có mắc ọt thì chạp bị tạc cái nơi sở mò liêu miền bọn bê dương thư và lại dương chóp mà nước rộp rồi còn nhạc từ thư tam phùm mùi mùi kỳ bị chùn mà nước tới phùm nhạc xây có mò đáy dương thư dù được thang phùm khi ông miền kỳ ai pram rồi mệt họ dương khả nha dương mặt lông mà phùm dương nâng tăng phùm chết chết nâng từ thư nâng hỏi phùm mặt lông chết kỳ từ thư pram rồi mệt chết bắt to kỳ hỏi đó chóp cả thàn nâng nâng khi ông mình đang chuyển nhạc nà thì mê thông mùi mê sọc mùi rồi còn mà phải bà sọc cũng đắng rồi còn khai phong cũng đắng rồi còn khu vực phía cũng đắng kì máu thơ bà chung mì tinh mùi hỏi kì nì dây khlăng khlăng ở dân sẽ đạp bà Avez-vous puisque vous parlez de personnes de haut rang, avez-vous rencontré dans cette première partie, première étape de votre déportation, des personnes de haut rang, avez-vous connu des personnes de haut rang? Je suis venu à la première étape de votre déportation. Je suis venu à la première étape de Non, des Khmer Rouges. Bạn cứ nè thông khang khmer cả hôm nâng hỏi. Nè thông khang khmer cả hôm ọt chụp đấy bạn, còn khơi bị chẳng ai. Vì khi ông nè sầm nặng nè sả lạ chạp bạp nâng miên lan bị bay trong khơi, vì chẳng đi chanh món miên kỳ lan bị bay chanh chôp nông pinh bạn. Ở khi ông đăng thà nè nè nông chí lan nó sẽ tệ nè thông khmer cả hôm vẫn mơ bị chẳng ai bạn. Họ bị chụp đấy bạn. Tí bí nè sở mò liều khi ông bán chụp đòi cháy đòn của khi ông miền mật phẹt thứ ca cho bối khí nướng có chung một chăn rùa xa gót nơi bật tầm bóng vấn thế gót miền là phục mặt đáy nơi sở mò liều vấn kia ai gót từ nơi mùa phục mặt đáy gót thì phục gót bằng chia chuẩn thú mây thế gót mà nơi chết chết khi ông đã khùm sở mò liều bạn bê dưng từ thứ ca là than cho bối khí mặt o mặt cá ngay tróng chuẩn ná gót từ tên phục mặt đáy gót hồi chuồng cá nhóm có tới liền cho mọi quật của pì nó kêu ở sầm ra những tới cho mọi quật pì lúc chụp chụp khmer cả họ mình nè đại chỉ bong ôn thay rồi bong mất chân nương ai mai cả họ nó chỉ cầm ma pì bá ta mười không tới khmer dụ hai sam sai sấp nó sam phèm cho họ bị bẹt cả đá vẫn tại quật bên mô tô chỉ mùi quật miền đo bạc ca pì này cũng đi quật bạn miền tại cầm ma pì bá đang tiếc để chụp ăn chụp ខាងខ្មែរខមមកខ្ញុំដឹងថាគាត់ធ្វើការនៅដាក់ខេតបាទJe vais continuer, monsieur Pinatay. Alors, Pinatay, ខ្ញុំសូមបន្តទៅទៀត En suivant votre trajet, après cette étape.Qui est plus difficile apparemment que l'étape précédente. On vous propose de partir à Battambang, trouver le mirage et vous acceptez encore une fois confiant d'arriver à Battambang. Vous avez tout à l'heure parlé, mon confrère Menki vous a posé des questions. Je crois que vous l'avez dit aussi à Monsieur le Président. Ce trajet a été particulièrement difficile.Quelle était la situation, parce que vous avez parlé de centaines et de milliers de personnes finalement à l'arrivée et sur les routes, et vous avez vu des gens qui marchaient, qui étaient à charrette, en camion. Pouvez-vous décrire la situation de ces personnes et de votre famille d'ailleurs, dans quel état étaient ces gens?ថាពួកគេទាំងអស់នោះនៅក្នុងស្ថានភាពបែបណាដែលពេលធ្វើដំណើរចេញពីតាកៅទៅដល់តំបន់ពូសាត់ហើយជាអស់រយៈពេល15ថ្ងៃប្រសិនបើខ្ញុំមិនច្រឡំទេដូច្នេះសូមលោករៀបរាប់ពី
ដំណើរជីវិតរបស់លោកពីតកៅទៅដល់ពោធិ៍សាត់នោះបាទ15ថ្ងៃហ្នឹងតាពិតយើងមកសម្រាប់នៅវត្តអង្គរកាដើម្បីចាំឡានសូមជម្រាបតាមពិតធ្វើដំណើរពីវត្តអង្គរកាទៅដល់វិលវងវិថាតែ2ថ្ងៃទេបាទយើងសម្រាប់តែមួយយប់ទេតាមផ្លូវក្រោមដល់យើងពោះកំពង់ឆ្នាំមកយើងជប់បានមួយយប់ហើយដូចខ្ញុំជម្រាបពីដូចពីមុនការជម្រាបនឹងពីដើមមកគឺថាដំបូងគឺថាដូចជាស្រួលបួលដល់ជម្រាបលើកនេះគឺថាឃើញការពិបាកដោយសារមនុស្សមនីច្រើនហើយយើងជិះឡានយ៉ាងណែនណាន់តាន់តាប់ហើយឡានគ្មានដំបូលទៅទៀតហើយភ្លៀងខ្យល់ពេលខែកញ្ញាច្បាស់ហើយហើយមានស្លាប់ពីរនាក់នៅក្នុងឡានខ្ញុំប្រខ្យល់កបាទខ្មែរក្រោមអត់មានឈប់ទេដល់ពេលឈប់បានគេឲ្យយកទៅទម្លាក់ចោលនៅឃើញអញ្ចឹងគេថាពិបាកអញ្ចឹងហើយយើងពេលនោះគឺថាអារម្មណ៍យើងវាអារម្មណ៍យើងវាគេថាកម្លាំងចិត្តយើងវាចុះចុះស្រឹបស្រឹបពេលនោះតែម្ដងបាទចឹងហើយបានដល់ក្រោយមកទេខ្ញុំយកមកជាធ្វើវិភាគទេខ្ញុំមិនចង់តែនិយាយតែនិយាយយូរចេះច្រើនណាខ្ញុំឃើញថាចាប់ពីខែកញ្ញា1975ហ្នឹងដែលជាដំណាក់កាលទី2នៃការជំនះប្រជាជនហ្នឹងគឺជាដំណាក់កាលមួយសំខាន់ដំណាក់កាលទី1ល្មមល្មមដំណាក់កាលទី2នេះដល់យើងឃើញចឹងបានយើងដឹងថាអង្គការមានកម្មវិធីស្អីមួយចំពោះប្រជាជនកម្ពុជាហើយជាពិសេសចំពោះប្រជាជនថ្មីបាទបើលោកសួរខ្ញុំឲ្យបន្តទៀតខ្ញុំអាចជួនការវិភាគរបស់ខ្ញុំតទៅទៀតបាទBien évidemment votre analyse est très intéressante mais pas car vi phiệt របស់លោកគឺថាមានសារៈសំខាន់ណាស់ une ou deux questions précises ខ្ញុំសួរសំណួរបន្ថែមទៀត la région où vous arrivez cette forêt cette jungle គឺមានថាមានព្រៃមានអីអញ្ចឹង je crois que vous l'avez appelé dans la jungle de la mort ភៅលោកហៅក្នុងសភៅរបស់លោកថាព្រៃមរណៈ ce qui comment était organisé d'une partខ្ញុំចង់ដឹងថាតើគេរៀបចំយ៉ាងម៉េចដែរនៅទីនោះពាក់ព័ន្ធទៅនឹងការងាររបស់ប្រជាជននេះជាសំណួរទី1ការចាត់ចែងការងារសម្រាប់ប្រជាជនมันមានស្អីជាខុសពីមុនទេបាទប៉ុន្តែលើកនេះគេឲ្យធ្វើការមួយគឺការនឹងធ្ងន់ជាងពីលើកមុនពីព្រោះយើងកាប់ឆ្ការព្រៃព្រៃតូចព្រៃធំហ្នឹងមិនមែនទោះជាយើងទៅធ្វើដំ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 នៅជឿខ្មៅរកជីកបលាយនៅស្រមោលាវទេបាទសូមជម្រាបពួកព្រៃហ្នឹងវាព្រៃចាញ់ផងបាទហើយពេលផ្ទះដែលយើងនៅហ្នឹងមិនមែនផ្ទះចាស់ទេបាទពីដើមយើងនៅផ្ទះជាមួយប្រជាជនចាស់ឬក៏យើងនៅក្នុងកុដិលោកគឺសុទ្ធតែផ្ទះដែលសង់យូរហើយហើយដែលមានគេហៅថាមុំតំមានដំបូលច្បាស់លាស់ហើយទៅដល់ក្នុងព្រៃយើងធ្វើខ្លួនឯងយើងខ្ញុំដែរចេះទីផ្ទះណាស់ណាហើយគ្នាយើងគេថាប្រជាជនទាំងអស់ដូចគ្នាគេថាអត់មានសំភារៈអីពីក្រៅទេទេបាទយើងត្រូវកាប់ឈើកាប់អីហ្នឹងកូនតូចកូនអីស្លឹកយកមកធ្វើជាប្រក់ហ្នឹងគេថាមិនមែនជាផ្ទះទេបាទផ្ទះគេថាផ្ទះបដិសន្ធបានយើងឲ្យនៅតែមួយទឹកបានមួយយើងនៅ5 6ខែគេថាបញ្ហាច្រើនដោយខាងគ្រួសារខ្ញុំហ្នឹងជាដើមដូច្នេះហើយធ្វើការខ្លាំងធ្ងន់ជាងមុនហើយខុសអំពីមុនគឺមានយោធាយាមយើងបាទគឺថាយោធាមានកំភ្លើង2 3នាក់អញ្ចឹងយើងគ្នា5 60នាក់ហ្នឹងមានគេ2 3នាក់គេអត់ធ្វើការទេគេនេះគេយាមមែនតើឲ្យយើងពីមុនជាកម្មាភិបាលអត់មានកំភ្លើងគេធ្វើការជាមួយយើងទៀតបាទលើកនេះគឺមានយោធាគេយាមយើងបាទនេះសូមជម្រាបហើយការប្រជុំរៀនសូត្រមានដូចគ្នាការចែកអង្គមានដូចគ្នារឿងអត់សាលារៀនរឿងឆ្នាំពេទ្យអីនោះគឺអត់ដូចគ្នាបាទសូមជម្រាបEst-ce que la comment dire la sécurité ou la discipline avait été très stricte mais est-ce que vous avez constaté
hay ta lok men ko samkol khoeng ka chap khluon rue ko ka bat khluon nai knong riya pel da lok nou que ce soit dans la première étape à Velvong puisque vous avez été déplacé dans cette forêt de Velvong lok ban chanh pi prei Velvong tai ka lain ti 2 hak ta ma tai ka lain ti 3 pouvez-vous nous dire chang ta lok a chomriep ban te tha ta sthanaphiep nou ti nou yang mech dae នៅវាលវងបាទក៏ខ្ញុំនិយាយពីវាលវងឬក៏ខ្ញុំឲ្យទី2ទី3បាទJe vous posais la question de savoir si vous aviez connaissance dans cette étape, c'est-à-dire cette deuxième évacuation où vous êtes dans cette forêt, et vous allez être dans cette forêt, mais vous allez tourner autour de Adondai et un autre village. Mais ma question est générale, elle est dans cette période jusqu'à votre départ, quand vous décidez de fuir cette région et le Cambodge, Avez-vous constaté que l'on avait des conditions de l'immigration, une répression assez forte, des disparitions, des arrestations, vous-même étiez l'objet de violences particulières. Oui, je vous remercie de votre question.ព្រឹត្តិការណ៍សំខាន់សំខាន់ខ្លះពីព្រោះបើយើងនិយាយទូទៅវាច្រើនដូចលោកប្រធានមានប្រសាសន៍មិនអញ្ចឹងនៅវាលវងជាដំបូងគឺថាមានព្រឹត្តិការណ៍ពីរដែលគួរតែខ្ញុំយកនិយាយទី1គឺថាមានការម៉ដែលធ្លាប់មានទេបាទពេលហ្នឹងគឺថាប្រជាជនវាអ្នកសៀកជាពិសេសចំពោះអ្នកដែលអត់បាយដែលអត់មានអីដូរដល់តែកចុះមកដល់មកកំប៉ុង6មួយកំប៉ុង6នាក់ក្រោយមក8នាក់គឺថាពេលនោះគឺថាវាក៏តិចមែនទែនបាទដូច្នេះហើយមានពេលមួយនោះអង្គការអត់បានចាយអង្គរបាទហួសកម្រិតពេល2ថ្ងៃតែ2ថ្ងៃទេពេលនោះមានការធ្វើបាតកម្មបាតកម្មមិនច្រើនគ្នាប្រមាណទេ100 150 200អីហ្នឹងមិនច្រើនប៉ុណ្ណឹងទេពីព្រោះនៅក្នុងភូមិកងរុំយើងនេះវាប្រហែល5000នាក់នោះ200គឺថាវាតិចណាស់ហើយមានអ្នកគ្រូបង្រៀន4 5នាក់ជាអ្នកដឹកនាំមកតវ៉ាអត់តវ៉ាអីច្រើនទេគ្នាគាត់សួរអីបានតែមិនចាច់អង្គមានកនឯងយកទុកទៅដូចណាទីគេថាហ៊ានថាអញ្ចឹងមិនដែរហ៊ានទេបាទលើកនេះគាត់ហ៊ានបើហ៊ានមិនហ៊ានខ្លាំងប្រមាណដែរមេភូមិគាត់ចេញមកគាត់ប្រាប់ពួកនោះថាមិត្តឯងអប់រំរាប់ខែមកហើយមិនក៏មិនចោលរបបລະບົບតវ៉ាតាមពិតអង្គការមានបញ្ហាក្នុងការដឹកនាំយឺតពេលតែ2ថ្ងៃមិត្តមិនសប្បាយចិត្តមិត្តធ្វើនេះគឺថាមិនមែនជាអ្នកបដិវត្តទេដែលគេខំអប់រំមកអាយុហើយនឹងមិត្តមិនមែនជាបដិវត្តទេមិត្តធ្វើឲ្យខូចស្ដាប់ធ្នាប់ខូចស្ដាប់ធ្នាប់ប្រជាពលរដ្ឋនៅវាលវងដូច្នេះមិត្តសូមអត់តិចទៅមកថ្ងៃ2ទៀតអង្គរនឹងមកដល់ហើយតែប៉ុណ្្នឹងនេះគេថាអត់មានបញ្ហាអីទេហើយថ្ងៃ2ទៀតហ្នឹងអង្គរមកដល់មែនប៉ុន្តែតែយើងសង្កេតក្រោយមកទេបាទអ្នកដែលនាំមក4 5អ្នកដែលជាគ្រូបង្រៀនហ្នឹងបងប្អូនខ្ញុំគ្រូបង្រៀនដែរពីស្គាល់ប៉ុន្តែខ្ញុំអត់ឲ្យខ្ញុំប្រាប់បងប្អូនខ្ញុំថាកុំឲ្យតែតាក់តងគេប្រយ័ត្នយើងអត់មានអីការពារខ្លួនទេដូច្នេះមិនត្រូវការអីទៅគឺបាតកម្មអីទេបងខ្ញុំស្ដាប់ខ្ញុំវាអត់នៅប៉ុន្តែវាប្រាប់ខ្ញុំក្រោយមកថាគ្រូ4 5នាក់ហ្នឹងមកអាទិត្យ2ក្រោយមកបាត់ខ្លួនអស់មិនដឹងទៅណាយើងអត់មានភ័ស្តុតាងអីថាគ្រូនឹងរត់ក៏មិនដឹងគ្រូនឹងគេចាប់ក៏មិនដឹងគ្រូសាទៅសួរមេភូមិថាក៏អត់ដឹងអីដែរនេះខ្ញុំគាត់ជម្រាបមួយព្រឹត្តិការណ៍ទី2តាំងពីនៅវត្តអរកាមកមុនយើងចេញដំណើរមកវាលវងហ្នឹងគឺថាមានពាក្យចចាមអារាមច្រើនណាស់បាទពីរឿងនយោបាយពីគ្រឿងវិវត្តរបស់ស្រុកទេសយើងហ្នឹងនោះការនៅវត្តអរកាយើងមានអ្នកភូមិមកពីនេះផងពីនោះផងក្រុមជាតិអ្នកមកភូមិភិកជាមួយនារដីជាមួយគ្នាហ្នឹងមកហើយមកនេះយើងបដូរព័ត៌មានគ្នាបាទពាក្យចចាមអារាមនោះថាស
ម្ដេចសីហនុលោកនឹងយាងត្រឡប់ចូលស្រុកវិញហើយលោកចូលមកនេះមិនមែនចូលមកដោយឯងទេគឺថាលោកមានខ្ញុំមកពាក្យខ្មែរឲ្យត្រូវគឺថាមានលក្ខខណ្ឌ5អលក្ខខណ្ឌ1គឺថាលោកមានលក្ខខណ្ឌនិយមលោកមានការប្រាប់ថាបើសិនណាជាធ្វើតាមលោកបានលោកចូលអានោះបានគេថាវាដូចជា condition ពាក្យបារាំង5ណា5ហ្នឹងគឺថាខ្ញុំមិនបាច់រៀបរាប់បើលោកចង់អង្គសាវនាកងដឹងអានោះខ្ញុំជម្រាបថាទៀតបើតែជម្រាបទៅវានាំវែងគាត់ដឹងថាសម្ដេចជាលោកលោកនឹងយាងមកហើយពាក្យចាចាមរឹងឬទៅដល់វាលវងទៅទៀតវាលវងនៅបន្តរឿងស្ទឹងទៀតពាក្យចាចាមថាសម្ដេចជាអនុមកហើយថ្ងៃមួយមេភូមិហៅជំនុំអញ្ចឹងពេលជំនុំហើយហ្នឹងគាត់ស្នើសួរហើយគាត់ថាចំអញ្ចឹងមកថាលោកសម្ដេចជាអនុមកហើយថ្ងៃខែ9ហ្នឹងសម្ដេចជាអនុនឹងធ្វើរដ្ឋាភិបាលថ្មីដើម្បីបើកទំព័រកសាងប្រទេសឡើងវិញដូច្នេះហើយអង្គការត្រូវហៅរកអ្នកបច្ចេកទេសអ្នកឯកទេសវិស្វករវេជ្ជបណ្ឌិតឬក៏និស្សិតដែលរៀនខ្ពស់ខ្ពស់ឬក៏នាយទាហានសូមអញ្ជើញមកចុះឈ្មោះដើម្បីទៅធ្វើរដ្ឋការថ្មីពេលនោះមានមនុស្សប្រហែល40នាក់បាទប្រហែល40នាក់បានលើកដៃស្ម័គ្រចិត្តអាយថ្ងៃពីរក្រោយមកគេក៏ដឹកពួក40យ៉ាក់ដឹងទៅព្រំពេញប៉ុន្តែយើងអត់ដឹងទៅណាទេស្ងាត់រហូតបាទគ្រួសារបងប្អូនចាំបាត់ហើយមានគេខ្ចប់ខ្ជិលថាពួកនោះអង្គការយកទៅកំចាត់អស់ហើយប៉ុន្តែយើងអត់មានភស្តុតាងអីទេបាទហើយពួកនោះទៅរហូតអត់ឃើញមកវិញទេបាទនេះជាព្រឹត្តិការណ៍ទី2បាទហើយខ្ញុំបន្តទៅទៀតដល់ភូមិវាលវងរហូតដល់ដូនអីពីព្រោះថាបើសំណួរនឹងវាចូលទៅដល់ភូមិមួយទៀតអានេះសូមជម្រាបតទៅទៀតពីព្រោះដល់ខែធ្នូដាច់ខែធ្នូនឹងមានក្បែរក្រហមពីក្រៅមួយអ្នកមកធ្វើហៅប្រជុំប្រជាជនដែលនៅវាលវងនឹងហើយសួរថាមានអ្នកណាម្នាក់មានគ្រួសារណាចង់ទៅកន្លែងថ្មីទេបើចង់ទៅសូមលើកដៃពេលនោះគ្រួសារខ្ញុំក៏លើកដៃទៅភូមិមួយទៀតតែនៅភូមិភាគដូចគ្នាគឺភូមិភាគពីយកបាទហើយពេលនោះហើយបានយើងលើកដៃទៅគ្នាប្រហែលពាក់កណ្ដាលអ្នកដែលនៅរស់5000អ្នកអស់ប្រហែល1ភាគ3វារសល់2500 3000អីចឹងគេថាមានប្រហែល1000អ្នកដែលស្ម័គ្រចិត្តទៅភូមិថ្មីនោះភូមិនោះឈ្មោះមានភូមិ7នៅមាត់ស្ទឹងពោធិ៍សាត់បាទនៅមាត់ស្ទឹងពោធិ៍សាត់យើងគេឲ្យយើងដំបងទៅនៅមួយអាទិត្យដំបងគឺនៅភូមិតាតសក់បាទព្រែកតសក់បាទដល់ក្រោយមកខ្ញុំគេឲ្យទៅនៅភូមិដូនអីដល់ស្គាល់ម្នាក់នោះគេឲ្យនូនទៅភូមិដូនអីបាទភូមិ7ទាំងអស់បាទនៅភូមិនោះគឺដល់ខែមករា1976គឺចំនឹងពេលដែលគេប្រកាសរដ្ឋធម្មនុញ្ញថ្មីរបស់កម្ពុជាមីស៊ីភីណាតៃ je vais vous arrêter là លោកប៉ុនយ៉ាថៃសូមប៉ាសិនសូមបញ្ចប់ត្រឹមប៉ុនេះសិន j'attends que l'interprète ait fini je voulais savoir ce qui était advenu ដឹងអំពីអ្វីដែលបានកើតឡើងជួយ parler de votre fils Soudat qui avait 11 ans est-ce que le របស់លោកឈ្មោះ Soudat ដែលមានអាយុ11ឆ្នាំ3e évacuation លោកស្រីមេធាវីអត់មានបានសួរទេប៉ុន្តែខ្ញុំសូមថែមជាព័ត៌មានតែខ្ញុំនិយាយមិញហ្នឹងគឺថាគេប្រកាសរដ្ឋធម្មនុញ្ញហើយគេចាប់ឲ្យយើងហូបរួមសូមបញ្ញុលហូបរួមយើងមានចង្ក្រានរួមហើយយើងហូបរួមបានសេចក្តីថាយ៉ាងម៉េចតែបើយើងហូបរួមហើយ
យើងធ្វើបាយគេធ្វើបាយឲ្យយើងហូបហើយយើងអត់ត្រូវការមានចានឆ្នាំងទៀតទេពីមុននៅវាលវងនៅឈើខ្មៅនៅសមរលាវយើងមានចានឆ្នាំងបាទដល់ពេលនេះយើងអត់មានចានឆ្នាំងទេគេឲ្យហូបរួមយើងយកឲ្យចានឆ្នាំងឲ្យគេទាំងអស់បានសេចក្តីថាយ៉ាងម៉េចយើងដូរមកបានអីបើយើងដូរបានក៏បានយើងបានអីដាំហ៎ប្របាក់នៅគាត់ខ្ញុំអង្គចូលវងកញ្ចក់បាទខ្ញុំសូមឆ្លើយនឹងលោកស្រីមេធាវីចំពោះកូនខ្ញុំបាទនៅពេលនោះគេថាស្ថានភាពប្របាក់មែនទែនបាទប្របាក់មែនទែនពីព្រោះទី1គេថារបបអង្គរកាន់តែចុះដំបូងគេថាគេឲ្យយើងហូបរួមនឹងគឺថាហូបបបោខ្ញុំចាំខ្ញុំនិយាយត្រង់ខ្ញុំផ្លេចជំរាបគេឲ្យហូបបបោហើយយើងពេញចិត្តណាស់នឹងការហូបរួមនោះពួកពេលដំបូងនោះគេឲ្យហូបបបោ3 4អាទិត្យដំបូងយើងហូបបបោអត់មានឃ្លានទេបាទឲ្យហូបតាមចិត្តទៅទៀតគេធ្វើឲ្យយើងហូបយើងហូបតាមចិត្តដូច្នេះយើងអបអរសាទរនឹងរបបរួមនឹងបាទប៉ុន្តែ4 5អាទិត្យក្រោយមករបបអហោកាន់តែចុះទៅចុះទៅចុះទៅMonsieur Pinatel, je suis obligé un peu de vous arrêter parce que l'heure tourne et que quand t'as caché, Monsieur le procureur, vous avez une question à poser. Répondez si vous souhaitez à la question concernant votre fils. Et j'aurai une dernière question après. ប៉ុន្តែរឿងអស់នេះវាជាប់ទាក់ទងនឹងសុខភាពរបស់កូនខ្ញុំខ្ញុំនិយាយតាមត្រង់បានមកដល់កូនខ្ញុំនឹងកូនខ្ញុំអាយុ9ឆ្នាំដល់9ឆ្នាំកាលចេញពីភ្នំពេញដូច្នេះពេលនោះគឺអាយុប្រហែល10ឆ្នាំបាទកូនជាកូនបងរបស់ខ្ញុំកូនប្រុសបាទពេលនោះគេត្រូវធ្វើការក្មេងៗតាំងពី9ឆ្នាំចុះក្រម10ឆ្នាំពី9ឆ្នាំឡើងលើត្រូវទៅធ្វើការអត់មានសាលាទេហើយកូនខ្ញុំពេលនោះដោយសារវាអត់ឃ្លានពេកដូចខ្ញុំជំរាបមិញអញ្ចឹងដូរអីក៏អត់បានដែរបាទដូចតែវាឃ្លានពេកវាដើរទៅរោបេះបោចអីចឹងហើយមានពេលមួយវាដួលវាមានតម្បៅជើងដល់មានតម្បៅជើងអញ្ចឹងខ្ញុំក៏ចេះតែដាក់វាកុំឲ្យវាទៅធ្វើការថ្ងៃមួយខ្មែរក្រហមមកឃើញវានៅផ្ទះខ្ញុំបាទហើយគេសួរថាម៉េចឯងមានកូនអាយុប៉ុន្មានណាហើយយើងមានដែរហ៊ានផគេណាថាអាយុ10ឆ្នាំហើយអាយុ10ឆ្នាំមកកូននោះឃើញខ្មែរក្រហមរត់ទៅពួនបាទបើអត់មិនមកម្ដាយមកឲ្យទៅធ្វើការម្ដាយចង់ទុកកសោបខ្លួនឯងកូនរបស់ម្ដាយកុំភ្លេចថាកូនបំមិតឯងប៉ុន្តែជារបស់អង្គការទាំងអស់បំមិតឯងមិនទៅធ្វើការវាខាតរបស់អង្គការមិនត្រូវនៅទុកនឹងទេត្រូវទៅធ្វើការកូនខ្ញុំក៏ធ្វើមិនកើតខ្ញុំថាវាកូនវានៅឈឺជើងខ្ញុំសូមឲ្យគេសម្រាប់ពីបីថ្ងៃទៀតទៅដល់ពេលវាជាជើងខ្ញុំបញ្ជូនទៅហើយហើយអត់បានទេបើឈឺជើងរត់ពួនក៏លឿនមកដែរណាដូចជាស្អែកដែរក៏ឲ្យកូនខ្ញុំទៅធ្វើការប៉ុន្តែពី3ថ្ងៃក្រោយមកមានពួកម៉ាក់វាដែលនៅចិត្តផ្ទះនោះដែលគេទៅធ្វើការនោះគេមកប្រាប់ខ្ញុំវិញថាកូនមិត្តឯងស្លាប់ទៅហើយគេថាពេលធ្វើការនោះវាដួលឡើងគេយកឲ្យវាទៅដេកស្អែកឡើងវាអត់ភ្ញាក់ឲ្យវាស្លាប់ទៅហើយខ្ញុំសូមជម្រាបUne dernière question un peu générale. សំណួរចុងក្រោយជាលក្ខណៈទូទៅ. Vous avez vécu des choses terribles. លោកបានឆ្លងកាត់រឿងរ៉ាវដ៏ឈឺចាប់. Les Khmer Rouges vous ont annoncé des choses, des événements qui n'ont pas tenu. ប្រកាសប្រាប់ពីហេតុការណ៍ vous avez été trompé tout au long. តែមិនអាចកាត់ឡើងបានគឺថាមានតែខ្មែរក្រហមបោកប្រាស់លោក. Qu'est-ce que ក្នុងអំឡុងពេលដែលលោកធ្វើដំណើរ. Qu'avez-vous compris des objectifs?តើលោកយល់យ៉ាងណាចំពោះគោលដៅរបស់ខ្មែរក្រហមក្នុងការជម្លៀសប្រជាជនថ្មីនេះបាទសូមអរគុណនឹងសំណួរនេះពួកខ្ញុំតែងតែវិភាគជានិច្ចចំពោះគោលដៅរបស់ខ្មែរក្រហមដើម្បីឲ្យខ្ញុំមានការសង្ឃឹមខ្លះដំបូងខ្ញុំមានសង្ឃឹមអញ្ចឹងមែនការខ្ញុំនៅជាខ្មៅខ្ញុំដែលជាអ្នកចេះគិតចេះគូជាវិស្វករគឺថាគេរៀនមកនឹងឲ្យមានការធ្វើវិភាគច្រើនបាទនៅសង្ឃឹមដោយសារចេះដោយសារថាខ្ញុំមិនដែលស្គាល់របបណារបបសង្គមនិយមដែលមាននៅស្រុកនៅលើស្រុកនៅលើពិភពលោកដែលមានហើយនឹងមិនដែលមានស្រុកណាដែលគេមិនត្រូវការការរៀនសូត្រមិនដែលដឹងស្រុកណាដែលគេមិនត្រូវការអ្នកបច្ចេកទេស
ដូច្នេះហើយចេះតែសង្ឃឹមដោយខ្លួនយើងជាអ្នកបច្ចេកទេសដោយគ្រូសាបងប្អូនខ្ញុំខ្លះជាគ្រូបង្រៀននឹកថាថ្ងៃណាមួយគេនឹងហៅរកយើងទៅធ្វើការវិញហើយប៉ុន្តែការសង្ឃឹមនឹងមួយថ្ងៃទៅមួយថ្ងៃមួយខែទៅមួយខែគេថាកាន់តែចុះទៅចុះទៅរហូតបាទហើយខ្ញុំយល់ថាតើខ្មែរក្រហមចង់បានអីសូមជម្រាបអានេះជាការវិភាគរបស់ខ្ញុំដល់ខ្ញុំចេញមកហើយទេបាទដែលមានពេលយកមកគិតតាមពិតខ្មែរក្រហមមានគោលដៅច្បាស់លាស់ណាស់បាទគោលដៅទី1ការជលះជនតំណាក់ទី1តាមពិតប្រជាជនអត់មានស្លាប់ឬប្រគល់សារខ្ញុំ18នាក់នៅទាំងអស់នៅតំណាក់ទី1នឹងពីឈើខ្មៅរហូតដល់មកសមរលាគ្នាខ្ញុំមាន18នាក់នៅដដែលតែសូមអស់លោកគិតមើលពេលដំណាក់ការទី1ហ្នឹងអង្គការបានធ្វើអីខ្លះទី1សង្គមចាស់គឺថានេះជាដំណងផុតគឺថាជាការបំផ្លាញសង្គមចាស់ទាំងស្រុងទី1ផ្ទះសំបែងយកអស់យើងអស់ផ្ទះសំបែងយើងលុយកាក់គេឲ្យលែងឲ្យដូចចាយលុយយើងសន្សំតាំងប្រមាណមកគឺតែលេខ0គេមិនឲ្យមានផ្សារដូរផ្សារផ្សោអីទៀតទេសហគ្រាសរលាយខាងកាត់សេចក្តីតុលាការអស់មានហើយសាលារៀនក៏អត់ដែររឿងស្អីទៀតគេថាតាមពិតទៅសិតតែជាថាសង្គមចាស់យើងហ្នឹងគេថាសង្គមនាយទុនសក្តិភូមិគឺថាក្នុងដំណាក់កាលទី1គឺអានឹងឯងគឺថាចរិតចរាសម្ព័ន្ធក្តីសំអាវិផ្សេងផ្សេងដូចជារឿងសម្ភារៈអរញ្ញវត្ថុធនធានមនុស្សក៏អស់ដែរអស់លីងហ្នឹងថាបើយើងមើលតែខ្លួនយើងយើងថាយើងនៅរស់ពិតតាមពិតទៅសង្គមយើងពេលហ្នឹងរីហើយនេះជាដំណាក់កាលទី1របស់ខ្មែរក្រហមដែលខ្ញុំយល់ច្បាស់គឺអញ្ចឹងឯងដំណាក់កាលទី2ពេលហ្នឹងគេចាប់ធ្វើគ្រឹះរបស់សង្គមថ្មីរបស់ខ្មែរក្រហមសង្គមគ្មានវណ្ណៈសង្គមតែគ្មានអ្នកជិះជាន់ហើយតែគ្មានត្រូវគេជិះជាន់ហើយដើម្បីស្ថាបនាគ្រឹះនៃសង្គមអត់វណ្ណៈនឹងគេធ្វើយ៉ាងម៉េចដំបូងទីគេត្រូវកំចាត់ឲ្យអស់អ្នកទុនខ្សោយអ្នកទុនខ្សោយនោះមិនមែនអ្នកទុនខ្សោយនេះទេគឺអ្នកទុនខ្សោយក្នុងសុខភាពអ្នកណាខ្សោយដូចគេឲ្យយើងទៅវាលវងអញ្ចឹងបើគេចង់ជួយយើងនោះគេមិនមែនឲ្យយើងទៅវាលវងគេឲ្យទៅកន្លែងផ្សេងហើយតែអត់ចាញ់ហ្នឹងកន្លែងនោះគេថាគេទម្លាយហ្មងអ្នកណាដែលទុនខ្សោយនោះអ្នកឯងងាប់ផ្សេងដូចជាកូនខ្ញុំពៅគេអញ្ចឹងឬក៏ដូចម្ដាយក្មេករបស់នឹងគេថាអ្នកចាស់ចាស់នោះអស់មុនគេហើយអ្នកណាឈឺគេអីនោះគេថាអស់ហើយអ្នកណាឈឺដបេងអ្នកណាឈឺសួននេះគ្មានអ្នកណាមករឿងនេះគេថាពួកនឹងស្លាប់ទី1ទី2អ្នកដែលមានសតិអារម្មណ៍មិននឹងនោះអស់លោកចែងសួរខ្ញុំថាពេលគេជលះម្ដងម្ដងឬអីក៏យើងទៅហើយកន្លែងតែទៅនឹងគឺថាប្របាក់ជីវិតរហូតគេឲ្យយើងទៅស្រុកកំណើតគេឲ្យយើងឈប់មកកន្លែងទៀតហើយគេឲ្យយើងទៅបាត់ដំបងគេឲ្យយើងទៅពោធិ៍សាត់បបាក់ជាងការនៅរបស់លៀងទៅទៀតរឿងអី Monsieur Pinatay le temps passe ពេលវេលាកាន់តែហើយទៅហើយ si vous avez encore quelque chose à dire je pense que vous pourriez parler pendant des heures mais ឲ្យបានខ្លីៗខ្ញុំដឹងហើយថាលោកមានរឿងរ៉ាវដែលត្រូវនិយាយច្រើនរាប់ម៉ោងហើយនោះ terminer votre appréciation des objectifs qu'avaient les Khmer Rouges face au peuple nouveau. Quand je céderai la parole à votre procureur. Je vous remercie. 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 Mon trait de la parole. Je vous remercie. បាទឥឡូវមានហើយហើយការសួរសំណួររបស់ភិក្ខុដើមម្ដងរដ្ឋវិនីមិនចប់ត្រឹមនេះចុះហើយបន្តសូមផ្ដល់វិធីការជូនទៅសាតំណាងថាប្រញ្ញាដើម្បីបន្តការតាំងសំណួរនេះដល់ចំពោះដើមម្ដងរដ្ឋវិនីរូបនេះសូមជឿ
Mr. President, Your Honours, may it please Mr. you. Mr. Pinyatai, there is a clock on the wall over there. It is 20 minutes before 12 o'clock. Unless the judges agree to an extension of time, I have 20 minutes to ask you relevant questions. If you answer my questions, at the length that you have already answered questions, đôi đã lục bàn trả lời và lò mỏ nít cứ thả khi nhóm mình ai nâng bình chọc và thiên đặc bọt đôi được chăm chọn cổ nâng xua lộ nụ tiền đôi chân hãy xông ạ nâng nhạt ở lô sạp xâm nua nâng môi nâng môi được chăm nâng xua tờ lô hơi xông lục trả lời trầm lời nâng ở khlấy bằng phót tam để ai thua tự bán tờ nâng xâm nua nâng môi nâng môi rồi bọc nhóm. Can we proceed in that fashion? តើខ្ញុំអាចសូមឲ្យលោកធ្វើដូច្នោះបានដែរឬទេ?បាទខ្ញុំនឹងខំបាទ Thank you very much សាព្រាជ្ញាសូមអរគុណលោកបានសរសេរសៀវភៅមួយដែលថាកូន D22/36 ជីវិតកូនថ្លៃកូនត្រូវតែរស់ដូច្នេះនៅក្នុងសៀវភៅនោះខ្ញុំនឹងអានសៀវភៅនោះពីខ្លឹមសារនោះថាតើលោកយល់ស្របឬក៏មិនស្របទៅនឹងសេចក្តីដកស្រង់នេះចំណុចទី1គឺនិយាយអំពីការជម្លៀសទៅក្រុងភ្នំពេញនៅថ្ងៃទី17ខែមេសាឆ្នាំ1975អង់គ្លេស AON 00585779ខ្មែរ00588135បារាំង00585770ឥឡូវនេះគឺថាយើងថ្ងៃដែលអ្វីដែលលោកបានសរសេរនៅក្នុងសៀវភៅរបស់លោកមានវេជ្ជបណ្ឌិតហើយនឹងគិលានុបដ្ឋាកដែលស្លៀកពាក់សនៅឡើយមិនមាននរណាម្នាក់ទេដែលប៉ុនប៉ងគេចខ្លួនពីទីនេះនោះបរិភ្មេងម្នាក់កំពុងតែបញ្ជិះឪពុកជឿដែលជឿរបស់ខ្លួននៅខាងក្រោយហើយស្ត្រីពកូនរបស់ខ្លួននៅចង្កេះរីឯជនពិការដែលដោយមានឈឺច្រើនហើយខ្ញុំបានឃើញអ្នកជំងឺនៅក្នុងមន្ទីរពេទ្យហើយរុញក្រែនៅតាមផ្លូវតើចម្លើយរបស់លោកពេលនេះថាតើដូច្នោះមែនដែរឬទេអ្វីដែលលោកបានឃើញនៅពេលនោះបាទដូច្នោះមែនបាទ Thank you សាព្រាជ្ញាសូមអរគុណនៅទំព័រអង់គ្លេស00585770ខ្មែរ00588386បារាំង00587831ឥឡូវនេះនិយាយអំពីលោកបានលឺស្នូកំភ្លើងគឺនៅថ្ងៃទី17ខែមេសាសំដកស្រង់We had covered no more than half a mile when I heard a gunshot. យើងបានជាង1គីឡូនោះទេនៅពេលដែលខ្ញុំបានឮស្នូកំភ្លើងរហូតដល់ផ្លូវហើយឃើញក្មេងបុរសម្នាក់ដេកនៅលើផ្លូវប្រហែលជាអាយុ18ប្រហែលជា50ម៉ែត្រជាងនៅទីនោះគឺថាមានទាហានឈរនៅក្បែរនោះស្មែផ្សែងឃើញនៅលើកន្លែងដែលគាត់កាន់អាវុធ AK-47ម្នាក់ៗនៅជុំវិញបានសួរថាតើមានរឿងអ្វីមួយនាទីក្រោយមកគឺថាយើងឃើញថាហើយឃើញថាមានបុគ្គលម្នាក់នោះមានអ្វីនៅក្នុងផ្ទះរបស់គាត់ចូលក្នុងផ្ទះហើយឃើញយើងឃើញថាមានការប្រឆាំងនឹងជំទាស់ជំទាស់នឹងការបញ្ជារបស់យោធាហើយគឺក៏បានបាញ់ទាហាននោះបានស្រែកថានេះហើយអ្វីដែលបានកើតឡើងចំពោះអ្នកណាដែលមិនព្រមធ្វើតាមតើនេះជាខ្លឹមសារត្រឹមត្រូវដោយអ្វីដែលបានលោកសសេរនឹងបានឃើញនៅពេលនោះដែរឬទេបាទរឿងនេះវាអញ្ចឹងឯងបាទThank you. You talked about seeing bodies. សូមអរគុណហើយលោកបានឃើញសាកសពគឺអង់គ្លេស
5 0 5 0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 
can tae ok kamlang hoy neak chư neak robu hoy neak pika hoy nung chun chah chria increasingly we began to see bodies yeung khoen sa sop kan tae chran neu song khang phlou rohot dol tae yeung yeung leng tae slot nung ban khoen rup nuh tiet hoy ta chang khlam sa neu luk neu raksa baep nih da dal da ru te bat nyum raksa da dal bat dealing with the elong ni ye ampi rachana sampon chuk mao neu chuk mao da luk ni ye tha ong ke en som son 7 5 8 1 6 7 5 8 4 5 9 0 5 8 7 8 5 9 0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 
ការខ្លះទៀតដែលទទួលបន្ទុកការអប់រំកិច្ចការវិន័យនិងសុខាភិបាលពួកខ្មែរក្រហមតែងតែបានព័ត៌មានអំពីអាកប្បកិរិយាយើងដោយសារពួកឆ្លងដូច្នេះតើត្រឹមត្រូវដែរឬទេខ្លឹមសារនេះបាទបាទត្រឹមត្រូវណាស់បាទ Thank you dealing with death សាសំអរគុណនិយាយអំពីការស្លាប់នៅឈើខ្មៅដែលលោកបានផ្ដល់ទីនោះគឺចុងខែមេសាឆ្នាំ1975លោកបាននិយាយថានៅក្នុងអង់គ្លេសគឺ00587585 ខ្មែរ00587116French 7 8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 
trời bạn nơi chưa khám ai bạn. You moved from Chukmao to Sramalil in July 1975. So now talking of July 1975 at Sramalil. You met a Khmer Rouge officer called English RN 007 Petch was a highly placed man in the provincial communist hierarchy. French 007 8080. You know,
Undoubtedly, that Vietnam is not totally revolutionary. ngal te khư Vietnam mon men chea nea patavat te ke mon ban banchia oy chumlieh prachea chuon chen pi ti krong doy te yeung thveu te yeung dang tha mien ka kroh thnak knong ka chak chen pi ti krong dal tha thlop mien manuh ruon nau ko tha ti krong khư chea mondol nei ka prachang hai mien krom neu knong ti krong ni yeung mien ka pibak knong ka tam dan ampi puok neak dai prachang nung patavat na prasan ba yeung mon phdou chivit neak ti krong te nung ongka robos khmang rư ko sutrau te ke aich bongkaet ban ke aich thveu charakam prachang nung yeung ban ko yeung pibak nung trut tra ti krong na yeung chumlieh ti krong dambei kamtech neak prachang tong os dambei kamtech neak dael prachang nung patavat hai nung puok Venichkor rư ko sakrit phum dambei banchun cheng ni ko dambei lop bambat me rok che virus dae prachang nung songkom khmae krohom ni che tetthiphiep muoy nei vithenaka robos yeung dae khos pi Vietnam ta chang trum trou dae rư ko mon trum trou sondai ni មនងរដ្ឋមន្ត្រីក៏អត់ទាន់ឆ្លើយតបសូមជឿនលោកមេធាវីការពារក្តីលោកនួនជា Thank you Mr. President Good morning Your Honor មេធាវីសូមអរគុណលោកប្រធានលោកសេចក្តីក្រមខ្ញុំបានស្ដាប់សំណួរទាំងអស់អំពីសេចក្តីដកស្រង់មួយចំនួនចេញពីសិភៅដែលសរសេរដោយសាស្ត្រីរូបនេះហើយសេចក្តីដកស្រង់នឹងគឺមានបន្តមកមានសួរដែលថាសួរឲ្យឆ្លើយថាបាទទេខ្ញុំគិតថាសំណួរនេះវាបង្ហាញពីន័យថាចម្លើយរបស់សាស្ត្រីដែលគាត់បានសរសេរនៅក្នុងសិភៅរបស់គាត់ហើយវាជាការពិតហើយដែលថាជាតែងតែរឿងពិតនៅអ្វីដែលបានកើតឡើងហើយដូច្នេះខ្ញុំឃើញថានេះជាការកត់សម្គាល់មួយរបស់ខ្ញុំសាព្រាញ្ញាខ្ញុំអនុញ្ញាតបន្តទៅមុខទៀតឥឡូវនេះខ្ញុំនិយាយអំពីវាលវងលោកចាក់ចេញពីស្រុកម៉ៅលាវស្រុកម៉ៅលាវទៅដល់វាលវងនៅខែកញ្ញាឆ្នាំ1975And you wrote this in your book. លោកបានសរសេររឿងនេះក្នុងសៀវភៅរបស់លោកហើយឆ្លុះបញ្ចាំងអំពីទស្សនៈរបស់លោកគឺ00587610 5891. បាទនេះជាអ្វីដែលលោកនិយាយក្នុងសៀវភៅរបស់លោកសំដកស្រង់In saying we wanted to leave Chukmao to go to our native villages, we had been tricked into identifying ourselves as those with individualist leanings. We had in effect denounced ourselves. This third deportation.ដូច្នេះការជំនះទី3តែប៉ុណ្ណោះដែលគេប្រើល្បិចនេះគឺជំហានចំណុចមួយគឺគេមានគោលបំណងកំទេចយើងជាប្រជាជនថ្មីតើត្រឹមត្រូវទេខ្លឹមសារដែលលោកសរសេរក្នុងសៀវភៅនេះបាទបាទត្រឹមត្រូវបាទIn describing the conditions at Vietnam អំពីលក្ខណ្ឌជីវភាពនៅវាលវងអំពីអ្វីនៅក្នុងព្រៃនោះគឺអង់គ្លេស00587619ខ្មែរ00588220រហូតដល់21បារាំង00587819រហូតដល់90លោកបាននិយាយថាThe pattern was much the same as before. កម្រូគឺស្រដៀងទៅនឹងអ្វីពីមុនគឺក្រោកពីព្រឹកម៉ោង6សម្រាប់ហូប
bài nữ ngày trăng đal mong. However, for the first time, we were supervised by armed guards during our working hours. Is that what you recall happening in Viel Vong? Yes or no? But Viel Vong, ta chẳng mến thứ đại rực tì. Bạn chẳng mến bạn. Dealing with the numbers of people, you've already said 5,000 people. But you added this, same page reference. I quote, nor was the great exodus over yet. For several weeks after our arrival, thousands and thousands more, all city people in their tattered city clothes, all as distressed as we had been, filed past our hut, plunging deeper into the forest to make new fields as we were doing. Is that a correct recollection from this time? Yes or no? Dealing with another question about Viel Vong, I remind you, you said you arrived in Viel Vong in September 1975 after the trip on the trucks. In respect of people dying, you said as follows, and if I can quote the ERNs, English 008 5862 0, Khmer 005 882, French 005 787 9801. It was not long before the dying started. Even in the first week, I saw several people carrying corpses down the trail. It was hardly surprising, given the amount of people in the forest near us and their state of health. The dead were buried in the forest at the edge of our newly cut fields. Is that your recollection of what happened to the dead starting 1 week after you arrived at Viel Vong? Yes or no? Chẳng rứ có mình chẳng bạn. Bạn về chẳng bền bạn. Still on Viel Vong and still on dying, English 005 8 7 6 2 3, Khmer 005 8 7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  8
Still at Vale Vong,
ឥឡូវនេះយើងនៅវាលវងដដែលគឺថាមានការបាត់ខ្លួនមនុស្សគឺអង់គ្លេសEON 0056 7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 
call Ampika Bat Kluon Manu. The first one I noticed was Ming, a Vietnamese neighbor. Then, ជនជាតិវៀតណាមបន្តមកខ្ញុំបានកត់សម្គាល់មនុស្សមួយចំនួនដែលជាអតីតមន្ត្រីរបស់មុនដែលជាយាមលាក់អត្តសញ្ញាណរបស់ខ្លួនក៏ត្រូវបានបាត់ខ្លួននោះដែរក្រោយមកគឺថាប្រពន្ធបានសួរមកខ្ញុំថាតើបានឃើញប្តីខ្ញុំទេគាត់បានទៅកាប់រស្មីហើយគាត់មិនបានឃើញគាត់ពី3ថ្ងៃហើយនេះជាការចងចាំហើយនឹងការកត់ត្រាអ្វីដែលលោកបានដឹងបានឮនៅពេលនោះដែរឬទេលោកសាក់សីបាទគឺអញ្ចឹងបាទdealing with how many people had died នយាយអំពីថាតើមនុស្សប្រមាណអ្នកដែលស្លាប់ដែលលោកបាននិយាយនៅក្នុងផ្ទះតាងគឺថាប្រហែលជា 1/3 នៃមនុស្ស 5,000 អ្នកនោះដែលបានស្លាប់ដូច្នេះយើងពិនិត្យមើលគឺថាលោកទៅដល់វាលវងនៅខែកញ្ញាឆ្នាំ1975ហើយលោកបានចាក់ចេញពីវាលវងនៅចុងខែធ្នូឆ្នាំ1975តើតោងទៅនឹងរយៈពេលនោះលោកបាននិយាយថាអង់គ្លេស ERN 00 5 7 6 8 ខ្មែរ005 8 2 4 6 8 2 4 6បារាំង ERN 00 5 8 7 9 2 2ហើយសូមដកស្រង់By the end of November, 1/3 of the population of Vilvong had died. And you mentioned atrocious conditions. Is that right as to your recollection as to the number that had died and this was by the end of November? Yes or no? But the Kavi Damrai Rokhiyom Bat.You moved to Chamkar ឥឡូវនេះយើងចូលទៅចំការត្រសក់នៅក្នុងតាមដងស្ទឹងពោធិ៍សាត់ដែលលោកទៅដល់ទៅនោះខែមករាឆ្នាំ1976English ERN 00 5 7 7 6 8 7 9 4 3 00 5 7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  7 9 4 3 00 ลุงยีถามีการจมือเรียเรียมูลจมือครุ่นชันให้หนึ่งจมือ And you then said this I quote Day by day, conditions worsened. The rice soup became more watery. Since we ate communally, we were no longer allowed to have rice at home. Young Kimon Agnat, a young man, and corn up there, thought it did day. Tao, Trump Trump Chang, Derek Day. But Trump Trump. One final question. Some new chunk cry, Mui.Set out in your
application in this case, the numbers of your family who died or went missing during this period. I can't put my hand on the document, but can you summarise, please, in terms of members of your family, how many died or went missing? តើមានប្រមាណអ្នកដែលបានបាត់ខ្លួននោះបាទ Just their names and their relationship to you please បញ្ជាក់ដោយឈ្មោះហើយនឹងតំណាក់តំណងគ្រួសារជាមួយនឹងរូបលោកបាទ But នៅវាលវងលោកខ្ញុំជម្រាបពីមុនអញ្ចឹងគឺយើងស្លាប់4អ្នកក្នុង4អ្នកនឹងមានបាត់ខ្លួន2អ្នកមួយគឺប្អូនជីដូនមួយខ្ញុំដែលជាយុវជនហើយម្នាក់ទៀតឬបងថ្លៃខ្ញុំឈ្មោះសរុនហើយអូនជីដូនមួយខ្ញុំឈ្មោះមីស្ទ័រ Sorry forgive me I've forgive me Mr. Pinto I found the document and I wonder if I can just put it to you and if you can confirm this please it will save on time ខ្ញុំគ្រាន់តែសួរទៅលោកដើម្បីឲ្យលោកបញ្ជាក់ដើម្បីយើងសំពេលប៉ុណ្ណោះបាទ Uncle Khut Tha បាទលោកនិយាយថាសម្តេចសង្ឃរាជខួនតាជាពុកមីហើយកូនរបស់លោកពិនសុដាតពិនណាវ៉ាត់ Your son Pipurin ពិនពុរិនកូនប្រុសខេមអានីប្រពន្ធពិនខេមអានីលៀនឆៅឪពុកលៀនឆៅ Your mother Lien Lon ម្ដាយលៀនឡូន Your younger brother Lien Teng អូនប្រុសលៀនថេងប្រពន្ធរបស់គាត់ឡាវព្រមទាំងកូនកូនវិសុទ្ធនិងអាម៉ាប់លៀនខេងប្អូនស្រីរបស់លោកលៀនខេងនិងប្តីរបស់គាត់សរុនប្រពន្ធព្រមទាំងកូនស្រីឈ្មោះស្រីវួយប្អូនស្រីលៀនវួយអូនជាដូនមួយស៊ីមតើនេះជាឈ្មោះសាច់ញាតិគ្រួសាររបស់លោកដែលបានស្លាប់ឬបាត់ខ្លួនដែរឬទេបាទបាទបាត់ខ្លួនបាទហើយស្លាប់បាទThank you Mr. Pinyate. We did it in 26 minutes. សូមអរគុណលោកពិនយថាយើងធ្វើតែសួរឆ្លើយតែ26មីនុតហើយសូមអរគុណលោកប្រធានលោកសីចៅក្រមខ្ញុំអត់មានសំណួរអ្វីតទៅទៀតទេបាទបាទអរគុណអរគុណលោកពិនយថាឥឡូវនេះដល់ពេលទៅសម្រាប់ថ្ងៃត្រង់ហើយខ្ញុំមានប្រកាសសម្រាប់ចាប់ពីពេលនេះទៅរហូតដល់ម៉ោង 6:30 នាទីរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្ដានការរដ្ឋមន្ត្រីរដ្ឋបាលថ្លាការសម្រាប់ទទួលផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាកសីអ្នកជំនាញដល់ដើមម្ដងរដ្ឋបពវិរូបនេះនៅក្នុងរយៈពេលសម្រាប់ហើយនឹងឲ្យអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្អល់ថៃកម្មនៅក្នុងបន្ទប់សម្ដានការនេះវិញនៅរសៀលនេះវេលាម៉ោង 1:30 នាទីប្រកបឲ្យអន្តរាគមន៍ទីខុំខាំងនាំខ្លួនលោកខៀវសំផនទៅកាន់បន្ទប់រងចាំខាងក្រោមហើយនឹងឲ្យនាំខ្លួនគាត់ត្រឡប់មកកាន់បន្ទប់សម្ដានការនេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង 1:30 នាទីសម្រាប់ចុះ